បាទគ្រប់អនុញ្ញាតជំរាបសួរពុកម៉ែបងប្អូនលោកពូលោកមីងបាទជួបគ្នាជាថ្មីម្ដងទៀតហើយបាទជាមួយខ្ញុំបាទសុខហេងបាទថ្ងៃនេះខ្ញុំបាទបាននាំយកឡាន Toyota Highlander ស៊េរីឆ្នាំ2001ពណ៌ខ្មៅបាទយកមកធ្វើការ live បង្ហាញចែកជូនពុកម៉ែបងប្អូនលោកពូលោកមីងលោកអ៊ំបាទដែលកំពុងស្វែងរកទិញឡានឬក៏ចង់ដឹងជាមួយនឹងព័ត៌មានឡានបាទដោយពុកម៉ែបងប្អូនបានឃើញហើយបាទជាមួយនឹង Highlander បាទពណ៌ខ្មៅឆ្នាំ2001បាទ6ម៉ាស៊ីនប៉ុង2បាទជាប្រភេទឡាននៅថ្មីនៅស្អាតបាទជាឡានដែលអត់មានបុកអត់មានប៉ះអត់មានពុកអត់មានច្រេះបាទទឹកថ្នាំគឺនៅស្អាតមួយជុំតែម្ដងបាទជាមួយនឹងឡានដែលមានផ្លាកលេខភ្នំពេញ PY1179 បាទពុកម៉ែបងប្អូនបាទសម្រាប់ពុកម៉ែបងប្អូនលោកពូលោកមីងដែលមានបំណងចង់ទិញឡានឬក៏ចង់ដឹងជាមួយនឹងព័ត៌មានឡានបាទអាចខលសាកសួរបានបាទជាមួយនឹងខ្ញុំបាទសុខហេងផ្ទាល់បាទដែលមានលេខទូរស័ព្ទខ្ញុំបាទនៅក្រោមនៃវីដេអូបាទដោយពុកម៉ែបងប្អូនលោកពូលោកមីងបានឃើញហើយបាទជាមួយនឹងឡានដែលមានទឹកថ្នាំនៅស្អាតបាទជាឡានដែលអត់មានបុកអត់មានប៉ះអត់មានពុកអត់មានច្រេះបាទពិសេសជាមួយនឹងឡានដែលមានតម្លៃធូរថ្លៃបាទតម្លៃក្រោមទីផ្សារបាទហើយពិសេសតម្លៃ Highlander នេះស្មើនឹងToyota Camry បាឡែនទេបាទពុកម៉ែបងប្អូនបាទតែពិសេសតម្លៃធូរថ្លៃមែនតើបាទអញ្ចឹងពុកម៉ែបងប្អូនបានឡានតម្លៃធូរថ្លៃប្រភេទឡានធំខ្ពស់ឆ្លាស់6ម៉ាស៊ីនបាទយកទៅប្រើប្រាស់បាទពិតជាមិនទាស់ចិត្តបាទមិនខកបំណងឡើយបាទជាមួយនឹងឡានគ្រឿងនេះហើយពិសេសជាមួយនឹងឡានដែលមានផ្លាកលេខភ្នំពេញថែមទៀតបាទដោយពុកម៉ែបងប្អូនបានឃើញហើយបាទជាមួយនឹងឡានដែលមានទឹកថ្នាំគឺនៅថ្មីភ្លឺថ្លាបាទជាមួយនឹងការរៀបចំតុបតែងហើយជាស្រេចបាទជាមួយនឹងសបកយ៉ាន់ថ្មីបាទសបកនៅថ្មីបាទជាមួយនឹងការតុបតែងដោយគ្រឿងអេណុកមួយជុំផងដែរបាទជាមួយនឹងវិក្កាតបូលឺបាទហើយជាមួយនឹងត្រឡោកកញ្ចក់មើលក្រោយបាទជាហើយជាមួយនឹងស្នាប់ផបដៃបាទទ្វារបាទរួចរាល់មួយជុំតែម្ដងបាទជាមួយនឹងគ្រឿងអេណុកបាទនិយាយទៅពុកម៉ែបងប្អូនលោកពូលោកមីងបាទជាមួយនឹងឡានមួយគ្រឿងនេះมันពិបាកក្នុងការរៀបចំទេបាទថ្មីហើយស្រាច់តែម្ដងបាទពុកម៉ែបងប្អូនយកទៅប្រើតែម្ដងបាទជាមួយនឹងឡានមួយគ្រឿងនេះហើយពិសេសជាមួយនឹងឡានដែលមានតម្លៃធូរថ្លៃបាទតែជាមួយនឹងឡានដែលមានសបកថ្មីបាទស្ទប់ផ្នែកខាងក្រោយនេះគឺថ្មីស្អាតហើយជាស្រាច់តែម្ដងបាទជាមួយនឹងការតុបតែងគ្រឿងអេណុកបាទជាមួយនឹងស្ទប់ស៊ីនតែម្ដងបាទបាទតែជាប្រភេទឡានប៉ុង2បាទពុកម៉ែបងប្អូនប្រើប្រាស់តាមបណ្ដាខេត្តតាមបណ្ដារាជធានីបាទពិតជាមានភាពងាយស្រួលហើយជាឡានដែលមានតម្លៃធូរថ្លៃបាទចុះចំណោមគេបាទយកទៅប្រើបាទជាមួយនឹងឡានដែលធន់នឹងការប្រើប្រាស់បាទជាប្រភេទឡាន Toyota បាទ Highlander ផងបាទគឺធានាជូនពុកម៉ែបងប្អូនតែម្ដងបាទដើម្បីកុំឲ្យខកខានពេលវេលាខ្ញុំនឹងបន្តធ្វើការបង្ហាញជាមួយនឹងប្លុកម៉ាស៊ីនបាទចែកជូនពុកម៉ែបងប្អូនបន្តទៀតបាទជាមួយនឹងប្លុកម៉ាស៊ីនបាទនៅថ្មីនៅស្អាតតែម្ដងបាទពុកម៉ែបងប្អូនបាទដូចពុកម៉ែបងប្អូនបានឃើញហើយបាទជាមួយនឹងប្លុកម៉ាស៊ីននេះគឺនឹងថ្មីស្អាតតែម្ដងបាទអត់មានខូចខាតអត់មានស្លេកស្លោទក់ល្ហែកដំណាទេអត់មានបាក់បែកទេបាទជាមួយនឹងគ្រឿងជ័របាទជាមួយនឹងអាគុយថ្មីហើយជាមួយនឹងសាច់ធ្នឹមគឺនៅស្អាតបាទអត់ទាន់មានបុកប៉ះឬក៏ពុកច្រេះចំណុចណាទេបាទពិសេសជាមួយនឹងសាច់ដែកភ្លីកាយៅគឺនៅសេនមួយជុំតែម្ដងមកប្រមាណបងបាទជាមួយនឹងឡានដែលមានកម្លាំងម៉ាស៊ីន6ម៉ាស៊ីនដាក់ថៃស៊ីសាំង100គីឡូស៊ីខ្ទង់10លីត្រជាងទេបាទពុកម៉ែបងប្អូនបាទស៊ីតិចទេបាទតែជាមួយនឹងឡានដែលមានកម្លាំង6ម៉ាស៊ីនប៉ុង2បាទពុកម៉ែបងប្អូនបាទអាចយកទៅប្រើតាមបណ្ដាខេត្តគឺមានភាពងាយស្រួលតែម្ដងបាទជាមួយនឹងឡានដែលមានកម្លាំងខ្លាំងបាទតែជាឡានដែលអត់មានបុកប៉ះអត់មានពុកច្រេះបាទសាច់ដែកគឺនៅស្អាតតែម្ដងបាទហើយជាឡាននេះគឺมันមានទលាក់ប្រវត្តិកែកែកែអីទេបាទពុកម៉ែបងប្អូនបាទឡាននេះគឺប្រើសាំងសុទ្ធហើយម្ចាស់ប្រើដៃមួយផ្ទាល់តែម្ដងបាទអញ្ចឹងខ្ញុំធ្វើការបង្ហាញផ្នែកខាងក្នុងបន្ថែមទៀតជូនពុកម៉ែបងប្អូនបាទពុកម៉ែបងប្អូនលោកពូលោកមីងបានឃើញហើយបាទជាមួយនៅផ្នែកខាងក្រោយនេះក៏នៅស្អាតបាទជាមួយនឹងឡានដែរអត់មានស្លេកស្លោទេបាទជាមួយនឹងសាច់ជ័រតាប់ឡូបាទជាមួយនឹងកង់តាក់បជាកញ្ចក់បាទជាមួយនឹងសាច់ជ័រក្លឹកក្លៀតបាទជាមួយនឹងសាច់ដែកបាទនៅអែមតែម្ដងបាទអត់មានពុកអត់មានច្រេះបាទនៅថ្មីស្អាតតែម្ដងបាទពុកម៉ែបងប្អូនបាទពិសេសជាមួយនឹងសាច់ជ័រតាប់ឡូបាទបាទដែលមានស្លេកស្លោมันមានបាក់បែកខូចខាតទេបាទជាមួយនឹងសាច់ជ័រតាប់ឡូបាទនៅថ្មីនៅស្អាតបាទជាមួយនឹងកុងទ័រកឡូកុងទ័រសាំងបាទនៅហាប់ណែនល្អបាទជាមួយនឹងសាច់ជ័រតាប់ឡូបាទបាទឃើញហើយនៅថ្មីល្អមែនតែនបាទជាមួយនឹងឡានមួយគ្រឿងនេះបាទរកឯណាទៀតបាទពុកម៉ែបងប្អូនបាទជាមួយនឹងឡានដែលមានតម្លៃធូរថ្លៃមែនតែនតែម្ដងបាទត្រីជាមួយនឹងការរៀបចំប្រើប្រាស់ជាមួយនឹងមញ៉េ DVD ខាច់បាទ Entry Android បាទមញ៉េស៊េរីថ្មីចុងក្រោយតែម្ដងបាទហើយជាមួយនឹងមញ៉េ JBL បាទពុកម៉ែបងប្អូនបាទ
នៅថ្មីស្អាតមែនតើបាទជាមួយនឹងសាច់ជាប់អញ្ចឹងទ្វាបាទនៅថ្មីហាប់ណែនល្អបាទជាមួយនឹងស្រោមពូកថ្មីរួចជាស្រេចតែម្ដងបាទជាមួយនឹងស្រោមពូកថ្មីបាទជាមួយនឹងសាច់ដែកអត់មានពុកអត់មានច្រេះបាទជាមួយនឹងកាយៅបាទធ្វើការបង្ហាញជូនពុកម៉ែបងប្អូនបាទជាមួយនឹងកាយៅស៊ីនតែម្ដងបាទពុកម៉ែបងប្អូនបាទជាមួយនឹងកាយៅស៊ីនសាច់ដែកស៊ីនបាទអត់មានបុកអត់មានពុកអត់មានច្រេះបាទសាច់ដែកកាយៅនៅស៊ីនទាំងអស់តែម្ដងបាទបាទអញ្ចឹងខ្ញុំធ្វើការបង្ហាញផ្នែកខាងក្រោយទាំងអស់បន្ថែមទៀតបាទជាមួយនឹងសាច់ជាប់ស្រោមពូកបាទគឺនៅថ្មីស្អាតដូចគ្នាបាទពុកម៉ែបងប្អូនបាទពិសេសជាមួយនឹងសាច់ជាប់បាទมันមានស្លេកឆ្លក់มันមានបាក់បែកខូចខាតទេបាទហើយពិសេសជាមួយនឹងឡានបើកដបូលបាទពុកម៉ែបងប្អូនបាទជាប្រភេទ full option បើកដបូលតែម្ដងបាទហើយជាមួយនឹងស្រោមពូកគឺនៅថ្មីរួចជាស្រេចតែម្ដងណាពុកម៉ែបងប្អូនបាទពិសេសជាមួយនឹងក្លុកកលៀបសាច់ដែកបាទគឺនៅថ្មីស្អាតមួយជុំបាទហើយនិយាយរឿងពុកវិញមិនបាច់ភ័យទេបាទពុកម៉ែបងប្អូនបាទហើយជាមួយនឹងសាច់ជាប់អញ្ចឹងបាទនៅថ្មីបាទគ្រូក្លុកកលៀបទាំងអស់បាទធ្វើការបង្ហាញជូនពុកម៉ែបងប្អូនឲ្យបានឃើញបាទពិសេសជាមួយនឹងមញេជេ4គ្រាប់តែម្ដងបាទមានតែប្រភេទឡាន full option ទេដែលមានមញេ JBL នេះបាទមានតែប្រភេទឡាន full option ទេបើមិន full option ទេគឺអត់មានទេបាទជាមួយនឹងមញេ JBL បាទបាទអញ្ចឹងខ្ញុំធ្វើការបង្ហាញផ្នែកខាងក្រោយបន្ថែមទៀតបាទជាមួយនឹងផ្នែកខាងក្រោយនេះគឺធំស្លាស់ទលាយបាទជាមួយនឹង highlander គឺអាចដាក់ avant បានច្រើនបាទជាមួយនឹងសាច់ជាប់បាទអត់មានស្លេកស្លោអត់មានបាក់បែកខូចខាតទេបាទនៅថ្មីស្អាតតែម្ដងបាទខាងនេះក៏ដូចគ្នាបាទនៅថ្មីស្អាតតែម្ដងបាទពុកម៉ែបងប្អូនបាទបាទជាមួយនឹងក្លុកកលៀតសាច់ដែកបាទអត់មានពុកអត់មានច្រេះបាទគ្រប់ក្លុកកលៀតបាទពិសេសជាមួយនឹងស្តុបវិញគឺនៅស៊ីនទាំងអស់តែម្ដងបាទខាងនេះក៏ដូចគ្នាបាទជាមួយនឹងស្តុបវិញគឺនៅស៊ីនតែម្ដងបាទហើយយើងមើលទៅផ្នែកខាងក្នុងបាទធំស្រឡះហើយតលាយបាទពុកម៉ែបងប្អូនហើយជាប្រភេទឡានស្បៃពូករុចរាល់ការតុបតែងរុចរាល់ជាស្រេចបាទជាមួយនឹងមញេសេរីថ្មីសេរីថាច់បាទមញេថាច់ហើយជាមួយនឹងការបិទបើកដបូលបាទនៅដំណើរការល្អមែនតើបាទជាមួយនឹងសាច់ដែកអត់មានពុកអត់មានច្រេះបាទអញ្ចឹងពុកម៉ែបងប្អូនលោកពូលោកមីងលោកអ៊ំបាទដែលកំពុងស្វែងរកទិញឡានឬក៏ចង់ដឹងជាមួយនឹងព័ត៌មានឡានបាទកុំភ្លេចជាមួយខ្ញុំបាទសុខហេងបាទជាមួយនឹង Toyota Highlander សេរីឆ្នាំ2001ពណ៌ខ្មៅបាទ6ម៉ាស៊ីនប៉ុង2បាទជាមួយនឹងឡានដែលមានឯកសារគ្រប់បាទជាឡានដែលអត់មានបុកអត់មានប៉ះអត់មានពុកអត់មានច្រេះបាទជាធានាជូនពុកម៉ែបងប្អូនឡានស្អាតឡាននៅថ្មីបាទម្ចាស់ប្រើផ្ទាល់តែម្ដងបាទឡាននេះបាទទើបកង្កាប់មកដល់ថ្មីថ្មីក្តៅក្តៅទៀតហើយបាទអញ្ចឹងពុកម៉ែបងប្អូនលោកពូលោកមីងតែមានចំណងពាក់ព័ន្ធជាមួយនឹងឡានមួយគ្រឿងនេះអាចខកសាក់សួរបានបាទជាមួយនឹងលេខទូរស័ព្ទខ្ញុំបាទនៅក្នុងក្រុមនៃវីដេអូតែម្ដងបាទហើយសម្រាប់ពុកម៉ែបងប្អូនលោកពូលោកមីងតែលោកពូលោកមីងដែលសម្រាប់ពុកម៉ែបងប្អូនលោកពូលោកមីងដែលមានចំណងបាទពាក់ព័ន្ធនឹងឡានមួយគ្រឿងនេះអាចខកសាក់សួរបានតាមរយៈលេខទូរស័ព្ទខ្ញុំបាទនៅក្នុងក្រុមនៃវីដេអូឬក៏ពុកម៉ែបងប្អូនដែលគាំទ្រតាមបណ្ដាញសង្គម YouTube តាមរយៈ Channel ខ្ញុំបាទសុខហេងកុំភ្លេចជួយចុចសញ្ញាកណ្ដឹងឬចុចពាក្យថាជាវដើម្បីបន្តការតាមដានវីដេអូខ្ញុំបាទថ្មីៗជារៀងរាល់ថ្ងៃផងដែរបាទសូមអរគុណ។